សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះទទួលបានម៉ាស៊ីនអ៊ុតម៉ាត់កែអូតូស្វិតមួយដែលមានបញ្ហាគាំងម៉ាស៊ីនអត់ដំណើរការដល់ដោះមើលមកឃើញកដោចូលកាត់សែតភ្លើងលោមដាក់សិនឆ្លងវិញនឹងអស់ហើយគាំងចុចអីក៏ដំណើរការដែរអញ្ចឹងដល់ដោះវាឆែកមើលតាមហ្នឹងបងប្អូនអញ្ចឹងបងប្អូនត្រូវការជួសជុលម៉ាស៊ីនមិនថាអូតូសុតអូតូព្រះកដាឬសឹកអត់ដៃថាបងប្អូនមានទទួលជួសជុលទាំងអស់បងប្អូននឹងសម្អាតម៉ាស៊ីនជូនបងប្អូនឲ្យស្អាតដូចឃើញជាក់ស្ដែងក្នុងវីដេអូនេះអញ្ចឹងបងប្អូនអាចមើលបានម៉ាស៊ីនជាត្រូវការជួសជុលឬក៏សម្អាតម៉ាស៊ីនអាចចាក់ទៅមកខាងបងប្អូនបានណាបងប្អូនសត្វតែឡើយយើងបិទអូតូអញ្ចឹងពេលយើងដាក់អញ្ចឹងវាអត់វាអត់រត់ទេអញ្ចឹងដល់យើងចេញ start ចេញ start ទៅវាចូលនេះវារាប់កែវគឺរាប់ចំនួនកែវពេលដែលយើងដាក់បានមួយកែវវាបាន1លេខ1ហ្នឹងបានតែមួយកែវជាប់ហើយអញ្ចឹងយើងដាក់យើងបិទអូតូអញ្ចឹងយើងដាក់អូតូម្ដងទឹកអូតូមកវាលោតភ្លើងក្រហមមួយវាលោតទីផ្លូវអញ្ចឹងបានន័យថាអត់ទាន់ដំណើរការណាយើងចុចមួយទៀតនេះចេះឲ្យវាស្ងៀមអញ្ចឹងណាទៅតែវានៅចេញភ្លើងក្រហមនៅស្ងៀមអញ្ចឹងអញ្ចឹងយើងដាក់មួយទៀតនេះយើងដាក់មួយទៀតមើលអញ្ចឹងនេះដាក់ទៅវាអូតូអញ្ចឹងកៅចំនួនតែមួយយើងដាក់មួយមិនវារាប់មួយឲ្យយើងហ្នឹងអញ្ចឹងឥឡូវខ្ញុំចុចអូតូអញ្ចឹងដាក់ចូលឲ្យវាអូតូនេះវាអូតូមកខ្ញុំដាក់ចូលវាអូតូខ្លួនឯងអញ្ចឹងវាអូតូខ្លួនឯងពេលដែលវាចេញមកកែវវាលោតចំនួន2អញ្ចឹងយើងលក់បាន2កែវបានគេថាយើងលក់បាន2កែវអញ្ចឹងនេះមើលទៅនឹងអូតូអញ្ចឹងម៉ាស៊ីននេះក៏រីករាល់ហើយអាចប្រើប្រាស់បានដូចថ្មីដូចនេះ